ថាមពលបន្ទាត់ប្រហែលជាអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលជាងគេគឺឥន្ធនៈហ្វូស៊ីលដូចជាប្រេងឥន្ធនៈធ្យូងថ្មនិងឧស្ម័នធម្មជាតិគេប្រើប្រាស់ពួកវាដើម្បីផ្ដល់ថាមពលដល់ឡានម៉ូតូនិងរោងចក្រអគ្គិសនីអីជាដើមតាមពិតទៅពេលដែលយើងប្រើប្រាស់ថាមពលវាដូចជាយើងប្រើប្រាស់ថាមពលពន្លឺព្រះអាទិត្យចឹងព្រោះថាដើមកំណើតរបស់ថាមពលទាំងហ្នឹងគឺបានមកពីពន្លឺព្រះអាទិត្យដែរចុះវាបានមកពីពន្លឺព្រះអាទិត្យយ៉ាងដូចម្តេចតោះចាំខ្ញុំប្រាប់រាប់រយលានឆ្នាំមុនតាំងពីមុនចំនួនដៃណូស័រមកម្លេះរុក្ខជាតិនិងសត្វតូចៗក្នុងមហាសមុទ្របានស្រូបយកពន្លឺព្រះអាទិត្យហើយធ្វើរស្មីសំយោគដើម្បីលូតលាស់និងរស់រានមានជីវិតនៅពេលដែលពួកវាស្លាប់ពួកវាបានកប់នៅក្រោមស្រទាប់ផែនដីពីមួយស្រទាប់ទៅមួយស្រទាប់ហើយយូរយូរទៅសម្ពាធនិងកម្ដៅក្នុងស្រទាប់ផែនដីបានប្រែក្លាយពួកវាទៅជាធ្យូងថ្មប្រេងឥន្ធនៈនិងឧស្ម័នធម្មជាតិដូច្នេះនៅពេលដែលយើងដុតឥន្ធនៈហ្វូស៊ីលយើងកំពុងបញ្ចេញថាមពលពន្លឺព្រះអាទិត្យពីបុរាណដែលជាថាមពលដែលជាប់នៅក្នុងដីតាំងពីយូរលង់ណាស់មកហើយនៅពេលដែលអ្នកទាំងអស់គ្នាក្រឡេកមើលជុំវិញខ្លួនយើងទៅតែអ្វីៗគ្រប់យ៉ាងដែលផ្លាស់ទីលូតលាស់និងបញ្ចេញពន្លឺនៅលើផែនដីទទួលថាមពលពីពន្លឺព្រះអាទិត្យទាំងអស់បើគ្មានព្រះអាទិត្យទេផែនដីនឹងត្រជាក់ងងឹតនិងគ្មានជីវិតជាពិសេសអត់មាន YouTube អត់មាន TikTok ហើយអត់មានកាហ្វេញ៉ាំទេ។